ឥឡូវនៅលើចុងតរ៉េខ្ញុំបញ្ជាក់បងបងម្ដងទៀតបងបងអើយតរ៉េខ្ញុំកាត់បន្ទុំហើយហើយប៉ុន្តែខ្ញុំចង់ឲ្យវាឆ្ងាញ់ខ្ទិះផ្អែមទៅដោះគោខាប់ទៅដោះគោស្ងួតអញ្ចឹងណាបងបងចាំខ្ញុំខ្ញុំថាខ្ញុំកាត់ចុងខែហ្នឹងតែខ្ញុំស្ដូរវិញបងបងខ្ញុំកាត់ប្រហែលជាខែ5ដើមខែបាទខ្ញុំកាត់បង4 10ថ្ងៃទៀតខ្ញុំកាត់ឯងបងបងលឿនបំផុតប្រហែលជាខែ5ថ្ងៃ1ថ្ងៃ2យូរបំផុតខែ5ថ្ងៃ6ថ្ងៃ7បងគឺខ្ញុំកាត់លក់អីដោយសារវាពេញខ្ទិះពេញឆ្ងាញ់ហ្មងណាបងបងឃើញទេធំធំណាខ្ញុំចេះតែទុកសិនណាបងបងដើម្បីឲ្យវាឆ្ងាញ់ឲ្យបងបងហូបទៅខ្ទិះទៅដោះគោខាប់ទៅដោះគោស្ងួតអញ្ចឹងណាបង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 រងចាំបន្តិចអ្នកលក់ចង់តែលក់ទេបងបងអើយមើលផ្លែល្អល្អនៅខាងលើអីទៀតនេះក៏មានដែរនេះណែបងបងមកមើលខ្ញុំចង់ឲ្យតរ៉េនដែលចេញមកមានគុណភាពល្អឆ្ងាញ់មកឲ្យបងបងដាក់ទៅឆាំក្រោយទិញហើយទិញទៀតប៉ុន្តែធានាតរ៉េនណាបងបងខ្ញុំមិនដើរថតចកាគេណាសិចកាខ្ញុំផ្ទាល់ផ្ទាល់ណាបងបងអធិស្ឋានផងតិចថាអីគេអនឯងយកចកាគេអត់ទេចកាពួកខ្ញុំទេបងបងអរគុណជម្រាបលានេះផ្អែមទៅដោះគោឆ្ងាញ់ជាងហ្នឹងបងបងបងរងចាំបន្តិចណាបងបងចិត្តមែនតើហើយបងបងមួយខ្ញុំថាកាត់មកទៅទៀតតាទៅពេលខ្ញុំលើកថែមបន្តិចទៀតទៅបងបងអើយលើកបន្តិចតាតានីជូនឆ្ងាញ់ហ្មងផ្អែមខ្ទិះបងបងបងសវលដឹងហើយថាសវលអាចកាត់បានប៉ុន្តែខ្ញុំនៅតែមិនទាន់ចង់កាត់ដោយសារខ្ញុំចង់ឲ្យវាខ្ទិះទឹកដោះគោឆ្ងាញ់ជាងនឹងទៀតបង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 រងចាំបន្តិចណាបងបងភាគច្រើនក៏ដាក់ថាស្រីខ្ញុំថាតរ៉េនអត់ធ្មត់វាត្រូវតែអត់ធ្មត់ទេបងបងអើយដោយសារយើងតរ៉េនធម្មជាតិចកាយើងអញ្ចឹងគឺតរ៉េនអត់ធ្មត់ចឹងហើយបងបងអើយបងបងមើលទៅសវលកាត់បានកាត់នឹងអាតូមអីតែគ្រាន់ចង់ឲ្យខ្ទិះ